បប្រិមិត្តទស្សនវិកជនយើងបន្តព្រឹត្តិការណ៍សនសុខសង្គមមួយទៀតគឺថាជើងខ្លាំងខាងគំរាមសម្រាប់ត្រូវបានជាប់អន្តរសម្បត្តិកម្មស្រុកករីវងដោយសារតែមានការយកចិត្តទុកដាក់ពីសំណាក់លោកស្នងការខេត្ត ខេត្តតកៅដោយមានការយកចិត្តទុកដាក់អំពីសំណាក់លោកអូដាំស្នេយតូឈៀងផាណារ៉ាស្នងការនគរបាលខេត្តតកៅនឹងមានការសម្រាប់សម្រួលនីតិវិធីពីអាយអូដាំអេឈេងហ៊ួតប្រារីអញ្ញាអមសាលាដំបងខេត្តតកៅនាថ្ងៃអាទិត្យ10កើតខែស្រាបឆ្នាំខាលចតវាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី7ខែសីហាឆ្នាំ2022វេលាម៉ោង19:00និង20:00បាទនៅចំណុចភូមិពោឃុំប្របាត់ជន់ចំស្រុករីវងខេត្តតកៅបាទសមั tt កិច្ចស្រុករីវងក៏បានទៅ ទួលនៅពីកម្ដឹងតាមរយៈតុលាការពីព្រាជិយាភរដ្ឋមានករណីគម្រាមថានឹងសម្ឡាប់ក្រោយពីទទួលបានព័ត៌មាននុភ្លៀមលោកវរៈសនីឯកយុកសារ៉ាត់អធិការនគរបាលស្រុកក៏បានចាត់កម្លាំងជំនាញឲ្យចော့សហការជាមួយនឹងកម្លាំងប៉ូលិសរដ្ឋបាលបាទប្របាតជន់ជុំចော့ខាត់ខ្លួនជនសងសាយឈ្មោះដួងសុផាត ភេទប្រុសអាយុ42ឆ្នាំមុខរបរមិនពិតប្រកបមានទីលំនៅនៅភូមិពោឃុំប្របាត់ជន់ជុំស្រុកកេរីវងខេត្តកែវជនសងសាយខាងលើក៏បានធ្វើសកម្មភាពចាក់សោផ្ទះពីខាងក្រៅបាត់ខ្ទប់មិនឲ្យឪពុកខ្មែកឈ្មោះអ៊ីវគុណអាយុ72ឆ្នាំនិងក្រុមគ្រួសារមិនឲ្យចេញក្រៅក្នុងសកម្មភាពចាក់បិទទ្វារផ្ទះនោះជនសងសាយបានស្រាយគម្រាមថានឹងដុតសម្ລັບទាំងអស់មួយពូជដោយគេបានខឹងនឹងប្រពន្ធគេរត់គេចមកដេកនៅផ្ទះឪពុកខ្មែកនៅក្នុងសកម្ម សម្ភាបនោះជុនសង្ស័យឈ្មោះដួងសុផាតគេមានកាន់ពុតហើយជាប់នឹងដៃហើយគេបានបោះសម្ដីគំរាមថាបើពីណាហ៊ានចូលជួយគេនឹងសម្លាប់ចោលគណៈនោះសមាជិកក៏បានចុះមកអន្តរាគមដល់កន្លែងកើតហើយក៏បាននាំខ្លួនជុនសង្ស័យមកសាកសួរពាក់ព័ន្ធនឹងករណីខាងលើនេះជុនសង្ស័យបានអយិដឹងពីមូលហេតុគឺមកពីភ្លើងប្រច័នគូផ្សំទៅនឹងគ្រឿងស្រវឹងជាប្រចាំផងហើយបានបញ្ជាក់ថាជុនសង្ស័យខាងលើគឺធ្លាប់ប្រាហឹង្សានៅក្នុង គ្រួសារជាញឹកញាប់ហើយក៏បានធ្វើកិច្ចសន្យាជាមួយនឹងសម្បត្តិកិច្ចទៀតផងតែជនសងសាយខាងលើពុំបានកែប្រែពីកំហុសរបស់ខ្លួននោះឡើយបច្ចុប្បន្នជនសងសាយខាងលើកំពុងចំណាញកំពុងតែធ្វើការគាត់ខ្លួននិងក៏សាងសំណុំរឿងដើម្បីຈັດការតាមនីតិវិធីច្បាប់